បាទឥឡូវអ្នកចាំទីជួបគ្នាបាទសំភះជាក្នុងនាមជាសិស្សប្អូនបាទកពូលអ្នកចាំទីហើយបាទជម្រើសជាតិជើងមាន2ព្រះអង្គហ្នឹងយ៉ាទីហើយស្រីរតនិយាយលេងសើទៅពីតួនេះហើយបាទពីតួនេះបាទពីតួធ្វើមើលតារាសម្ដែងអូបាទសុយាទីធ្លាប់ថតគុណបាទអង្គស្រីរតថត sport តែញឹកញយហ្នឹងបាទ sport បាទក្រុមហ៊ុនហើយខ្ញុំថត sport រាល់ថ្ងៃនេះបាទបាទ sport កីឡាកីឡាមិនចាញ់យ៉ាទីហ្មងបាទប្រយ៉ាងម្នាក់នេះឥឡូវគឺគាត់ដំបូងនេះគឺដោយខាងក្រុមបឹងកេតបាទជាអ្នកតតដំបូងបាទតតដំបូងបាទទំផុតណាស់មើលមើលអ្នកណាជាអ្នកតតដំបូងរបស់បឹងកេតបាទរូបមុនគឺអត់តបដោទេបាទបូរវីឬក៏យ៉ាងណាធានក្រុមចេញមុខមុនគេឬក៏អត់មើលមើលបាទម៉ៃខុនជាអ្នកតតដំបូងបាទម៉ៃខុនធ្លាប់តតអត់ចូលណាបាទនេះគាត់ណាប្រវត្តិអីក៏ទៅខ្លះប្រវត្តិសាស្ត្រមហាច្រមដែរបាទឥឡូវចាំមើលម៉ៃខុនទៅហើយចូលឬមិនចូលចូលឬមិនចូលចូលមកគ្រប់មកមុខមុនបានសម្រេចដោយម៉ៃខុនមុខមិនរឹកទេសម្រាប់សេរីរដ្ឋដល់គេសុខចូលគុណជាជាចាស់មកទេតែណារុទ្ធខាងវិញដាច់សុកេះក៏មកខាច់ល្អមែនតើណាល្អមែនតើបាទចាំមើលអ្នកទៅសុទ្ធបោះតួបវិញបាទអ្នកដំបងនេះជាអ្នកណាបាទនៅតែជាកីឡាករបរទេសបាទអឺចាំងសង្យុកបាទនេះមើលភាសាទៀតរីយុកឈុលបាទមកគាត់ស្ដៀងឲ្យចាំងសរុបច្រឡំនេះមានមែនពីនេះខ្សែប្រយុទ្ធទេបាទចាំងសង្យុកខ្សែការពារមកគាត់រៀងមមជាងនេះចំណាស់ជាងនេះបាទឥឡូវនេះមើលធ្វើបានទេរីយុកឈុលអត់ទេបាទបាល់នេះអញជួយអ្នកចាំទីដូចគឺបុកនឹងរបានទីខ្ញុំឲ្យឡងចេញបាទងំមុខមុន1គ្រាប់ហើយសម្រាប់បឹងកេតនេះជាការទាត់ខ្លួនឯងមកបុកនឹងរបានទីបាទគួរសោកស្ដាយមែនតើបាទសូយ៉ាទីដឹងខ្យល់បាល់ទេណាបាទដឹងទៅទៀតប៉ុន្តែបាល់នេះឡើងជ្រុលណាអាយ៉ាប៉ើកមានសង្ឃឹមហើយឥឡូវដល់វេនបាទប្រធានក្រុមគុនឡាបូរវីជឿជាក់ថាក្តីរំពឹងរបស់គេខ្ពស់ដោយសារតែថ្ងៃនេះសមាជិកក្រុមគ្រួសារគេមកទាំងអស់បាទខាងក្រុមគ្រួសារបូរវីជួយបានទេបូរ៉ាវីជួយមកមែនចាំទីអ៊ំស្រីរត់អូហយស្ដាយមែនតើបាទស្ដាយមែនតើតែមិនធ្វើអីទេនៅតែ1តូននឹង0ដដែលប៉ុន្តែនៅសមជើងរបស់ក្រុមមកការពារជាតិរបស់ចូលមួយស្មើបាទចូលមួយស្មើទស្សនវិជ្ជាឡើងវិញបាទអត់ទេកណ្ដាលតែម្ដងមកចាំទីក៏គាត់ទុកអឡង់បន្តិចបាទដើម្បីទុកបាល់កណ្ដាលបានបាទឥឡូវនេះក្របបាល់ទី2ក្រសួងការពាជាតិឆេវយ៉ុងហូបាទអត់ចូលម្នាក់មកក្របហើយមើលតែក្របទី2នេះបាទធ្វើបានទេឆេវយ៉ុងហូបាទ top scorer ផងបាទចាញ់ឃីបសុនតាបាទ3ក្របទេឆេវយ៉ុងហូចាំមើលតើស៊ូយាទីខ្លាចជីវរៈបរោះរបស់បង្កេតទេទៅហើយអត់ជួយបានទេបាទមួយស្មើសម្រាប់ក្រុមទី2
ណានៅពេលនេះគឺអារម្មណ៍ធូរស្បើយបន្តិចសម្រាប់ក្រសួងការពារជាតិហើយក៏មានសម្ពាធបន្តិចដែរបាទសម្រាប់ក្រុមបឹងកេតដែលជាអ្នកតបមុនណាបាទមកជើងនេះដាច់ពលឹងអូប៊ីឡើងទៅលើទៀតតែគាត់ទាញបានត្រឹមប៉ុណ្ណេះល្អមែនទែនឥឡូវនេះគឺពីរជើងបានមកក្របដូចគ្នាដល់វេនភារកិច្ចបាទរ៉ូស៊ីបបាទមិនមែនឡានស៊ីបទេរ៉ូស៊ីបបាទចូលមិនចូលចូលមិនចូលចាំទេសនាទាំងអស់គ្នាជើងនេះសេរីរត់ត្រៀមជវេងចូលពីរទៅនឹងមួយអូហូបាទទៀងដល់អស់ទៀងដល់ទៅអស់ឆ្វេងមកគេនេះអមែនតែនទេសនាឡើងវិញណាស់ទីនោះសឹងតែប៉ះនឹងបកគោទីប៉ុន្តែអត់ទេហេងមែនតែនពីរទៅនឹងមួយតត3ជើងចូល2បាទក្របបាល់ទី3ក្រសួងការពាជាតិបាទនេះចាងសំយុកមិញនេះបាទនិយាយគាត់អំចិត្តគឺបាទមកតែម្ដងបាទចាងសំយុកមកខ្សែការពារបាទសូវមាត់ក៏ទេមិនដឹងតើធ្វើបានទេបាទបានគឺទីស្មាតចាងសំយុកចាងសំយុកចាំមើលចាងសំយុកចាងសំយុកជួយបានពីស៊ូយ៉ាទីល្អមែនតើកន្លែងនេះបាទសង្គ្រោះបានស៊ូយ៉ាទីនៅតែជាស៊ូយ៉ាទីបាននៅតែស៊ូយ៉ាទីចឹងប៉ុន្តែថ្ងៃនេះខ្លាចជាវីរៈបរោះវីរៈបរោះចាំមើលនេះជំហរបាចាងសង្យកមកបាគាត់ថាញាក់ស៊ូយ៉ាទីប៉ុន្តែកន្លែងនេះបាល់តែមួយជាមួយនឹងបាបូរវីទាត់អ៊ុំសេរីរត់បាញាក់នេះក៏បូរវីដូចគ្នាចឹងប៉ុន្តែស៊ូយ៉ាទីក៏ដឹងដូចគ្នាជាមួយអ៊ុំសេរីរត់ដូចគ្នាយ៉ាបាគាត់យល់ចិត្តគ្នាណាស់អូហូយបាទជួយបានម្នាក់មកក្របឥឡូវក្របទី4របស់បឹងកេតដែលតាត់ចូលពីក្របបាទបដោះសាននេះបាទសិនជាសិតចូលបាទសិតចូលរងចាំមកក្របទៀតក្របទី4របស់ក្រុមការពារជាតិជាវិបុលវិបុលអត់បញ្ហា That's okay boy អាមកក្របទៀតបាទចូល3តុលនឹង1អីយ៉ាមកក្របនេះបាទចាប់ជាប់ចាប់ហើយ3ទល់នឹង2បាទ3ទល់នឹង2អូបាទច្រឡំតិចប៉ុន្តែនៅសល់មកជើងទៀតពីទាត់ណាល្អមែនតើណាច់អលីងចកេះមកជើងនេះបើយ៉ាទីចាប់ជាប់សពគ្រប់ហើយបាទសុកធៀងបាទសុកធៀងកំពុងតែស្មឹងស្មាត់មែនតើស្មឹងស្មាត់មែនតើជួយបានឬមិនបានយាទីបើជួយបានវិរៈបរោះហើយថ្ងៃនេះវិរៈបរោះសេះក្រហមទំសាយក្រហមរបស់គុណអ៊ីក្រហមដូចគ្នាចូលទេសុកគេតែបើចូលស្ពតគ្រប់ទី6បាទបើចាំមើលស៊ូយាទីជួយបានទេបាទរុំមុនហៀងជាអ្នកមកនេះបាទក្រុមការងារ Facebook គឺជួយស្រួលតិចពេលនាទីចុងមកនេះបាទហើយក៏សុំការយោគយល់ពីបងប្អូនបាទឥឡូវនេះត្រឡប់មកវិញហើយបាទអធិស្ឋានបងប្អូននៅតាម Facebook រសាបាទដល់ម៉ោង Facebook វាអូតូបិទលុយឥឡូវមកទស្សនាបាល់បាទចុងក្រោយនេះបាទរឹមមុនហៀងទាត់អត់ចូលគឺចប់បាទចូលគឺដល់គ្រាប់ទី6រឹមមុនហៀងធ្វើបានបាទស្មើគ្នាឥឡូវនេះបន្តដល់គ្រាប់បាល់ទី6បន្តទៀតសំបាននៃថា5គ្រាប់ម្នាក់ទាត់ចូល3គ្រាប់ដូចគ្នាបាទបាទខ្លួនឡាបូរវីទាត់អត់ចូលនិងសុកសវ័នទាត់អត់ចូលអាការពីជាតិមានចាងសំយុកហើយនឹងរីយកឈុលបាទអត់ចូលដូចគ្នា
បង្កេតដែលតតចូលមានម៉ៃខុនម៉ូរ៉ូស៊ីបហើយនឹងឃីវីបុលបាទឥឡូវក្របទី6ក្របទី6ដោយរស់សំអឿនរស់សំអឿនតតចូលទេមិនចូលទេចាំមើលទាំងអស់គ្នាក្របទី6បាទពេលនេះគឺមកក្របឈ្នះមកក្របចាញ់ហើយបាទបាទមកក្របឈ្នះមកក្របចាញ់បាទជើងអាចនៅមកក្របនេះរៀងខ្លួនអីឡង់ឆ្ងាយមែនតើរស់សំអឿនសំអឿនចូលក្របទី6 4ក្របចូលបាទអូមែនតើមកជើងនេះដាក់បាល់ឲ្យស្រាប់បាច់ហត់ដែរយកហុំសេរីរត់បាទយើងមើលរូបភាពយឺតយឺតនៅរស់សំអឿនបាទមុខមមមែនតើបាទមកឲ្យអ្នកជួយអត់បានទេបាទដាច់ចកេះអ៊ំសេរីរត់ប៉ិតតែម្ដងអ៊ំសេរីរត់ខំមាត់អត់ធ្ងន់មែនទេបាទឥឡូវនេះចាំមើលអេស៊ូយទីបាទសង្គ្រោះបានទេអ្នកតតជាបន្តទៀតនេះគឺរឿមច័ន្ទរឿនរឿមច័ន្ទរឿនធ្វើបានទេបាទនេះបាទត្រៀមនឹងពេលទីហើយបាទចាំមើលទៅស៊ូយទីអាចបាទខ្លាយជីវរៈបរោះបន្ថែមទៀតទេសម្រាប់មង្កេតបាទស៊ូយទីនឹងរឿមច័ន្ទរឿនរឿមច័ន្ទរឿនចូលបាទនៅតែបន្តឈានដល់ក្របទី7បន្តទៀតបាទក្របទី7តត6ក្របចូលម្នាក់4ឆ្លងតែ2ទេបាទមកក្របទី7នេះបាទរត់ខុតមែនតើខ្ញុំមកទៅចាក់ដៃទៅចាក់ជើងមែនតើណាម្ដងបាទនេះអូតាកែឥឡូវដល់ម៉ោងហ៊ីការូហ៊ីការូពាក់លេខ7តាត់ក្របទី7បាទកីឡាករជប៉ុនហើយចាប់បានថាអង្គត្រីរត់ឆ្លងចាប់បាល់ពេលនឹងទីកីឡាករជប៉ុនបានបាទអូកាសាគីបាលេស្ទ័រចាប់បានកីឡាករជំនឿជាតិជប៉ុនទៀតបាទតែនេះគ្រាន់តែជប៉ុនទេមិនមែនជំនឿជាតិទៀតបាទអង្គត្រីរត់ចាប់បានកន្លែងនឹងទៀតនេះអត់អីទេមិនមែនជំនឿជាតិក៏តចូលដែរបាទតត7គ្រាប់ចូលចំនួន5គ្រាប់បាទអូហូយបាទតែអង្គត្រឹងគាត់ស្ដាយមែនតើបាទលោតត្រូវតែប៉ុន្តែអត់មានឱកាសចាប់ព្រោះវិញពេកនេះទៀតអស់លីងអូយបាទទៀតល្អមែនតើអង្គត្រឹងផុតមែនតើបាទផុតមែនតើដងដៅញាប់មែនតើបាទភូមិសុកសនាបន្តទៀតនេះតើភូមិសុកសនាធ្វើបានទេបាទបាទគ្រាប់ទី7របស់ក្រសួងការពារជាតិបាយរកគ្រាប់ចូល5ស្មើបានទេភួងសុកសនានឹងស៊ូយ៉ាទីភួងសុកសនាភួងសុកសនាភួងសុកសនាចូលគ្រាប់ទី7ហើយក៏ចូលបាន5គ្រាប់គ្រាប់ទី5នៅសុបចូលបាទបាទឥឡូវលេខ7ដូចគ្នាលេខ7ដូចគ្នាដូចហ៊ីការុដូចគ្នាលេខ7តតគ្រាប់ទី7បាទ7គ្រាប់ចូល5គ្រាប់បាទអូហូយបាទរត់ធុតមែនតើនេះរត់ធុតមែនតើហើយឥឡូវក្រុមគ្រូសាចាំបាយនៅផ្ទះចាំសិនទៅបាទចិត្ត10ហើយមកចាំចប់ចាំទៅដល់មកបាទរ៉ាក់គាត់ទៅរងចាំហូបបាយជុំគ្នាណាតាដូចដេវីតក៏ហូបជាមួយនឹងគ្រូសាគាត់តូចបាទបាទជួយបងខ្ញុំអត់នេះអត់អត់មានគ្រូសានឹងមិនហូបឡើយណាបាយហូបឡើយនឹងទៅឥឡូវផ្ទះសនាគ្រាប់ទី8ចូលទេចូលអូមែនតើបាទមកគ្រាប់ទៀតហើយបោយហុងភេងបាទទុប3រមូលកពើគឺជើងយ៉ាងណាក៏សម្រេចបានដែរឥឡូវ8ជើងចូល6ណាស់ណាស់ណាស់ស្អាតការពារទំនៀងពេលទីគូសំឥឡូវឱកាសផិតផ្ៃដល់របស់ក្រុមក្រសួងការពារវិញម្ដង
បាទអ៊ុបកមលអ្នកទាត់ជីវតទៀតនេះធ្វើបានទេសម្រាប់អ៊ុបកមលបាទគ្រាប់ទី8របស់ក្រសួងការពារជាតិបាទទស្សនាគ្រាប់ទី8បាទគ្រាប់ទី8របស់អ៊ុបកមលបាទចាំមើលអ៊ុបកមលនឹងស៊ូយទីអ៊ុបកមលអ៊ុបកមលចូលកន្លែងនេះបាទស៊ូយទីក៏សោចំហោចាប់ដែរប៉ុន្តែអត់ចាប់បានទេគួរស្ដាយ6ស្មើសម្រាប់គ្រាប់បាល់ក្រុមទាំងពីរណាអ៊ុបកមលសុទ្ធគ្រាប់ទី8ហើយក៏ចូល6គ្រាប់ស៊ូយទីក៏រៀងបើចឹកជង្គង់មកបន្តិចបាទឥឡូវនេះគឺតាមតឹងមែនតើណាបាទមកតំដប់អ្នកតតអស់8អ្នកហើយបាទនៅសល់3អ្នកទៀតទេហើយក៏ដល់ភារកិច្ចអូមកបាគ្រាប់ទី9បាទលោកខ្វះទំនុកចិត្តមិនទេបាទអ្នកគ្រប់គ្រងសម្រាប់អូមកបាចាំមើលថាគាត់ធ្វើបានទេបាទអូមកបាយ៉ាងណាកន្លែងនេះបាទតិចតតទល់ភ្លឺទៅបាទតតទាំងអស់វល់ជុំរហូតបាទបាទឲ្យតែនៅដល់ស្មើគ្នាអញ្ចឹងអូមកបាមិនទៅហើយមកជើងចុងក្រោយបាទរបស់ក្រុមបឹងកេននេះឥឡូវនេះទីរកិច្ចខ្លួនបន្តិចហើយគាត់ទាញពេកមកមកទីចេញទៅក្រៅហើយចាំទីក៏ឲ្យឡង់ទៅហើយឥឡូវនេះអ៊ំស្រីរត់សុំញាក់សម្រាប់ទេមកគ្រប់ចុងក្រោយទី9នេះអត់ទេបាទគីមយ៉ុងហ៊ុនគីមយ៉ុងហ៊ុនគេអ្នកទទួលបាត់រងបើតតចូលឈ្នះបើតតមិនចូលតតគ្រប់ទី10គាត់ត្រូវព្រាមឲ្យសូយទីនេះគឺសំភិតមែនតើចុងក្រោយនេះគីមយ៉ុងហ៊ុនទៀងខោច5ជំហានគីមយ៉ុងហ៊ុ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 នអត់ចូលទេអើយមកបង្កលទីមកគ្រប់ទី1របស់កឡាតរីយ៉ុងហ៊ុនលោកនេះបាទក្រេក្រេ3នាក់តតអត់ចូលទាំង3អត់ចូលទាំង3អត់ចូលទាំង3ក្រេទាំង3បាទខ្ញុំកត់ច្បាស់ណាចាំសុងយកឬយកឈលហើយគីមចង្អុនទាំង3អត់ចូលទាំង3បាទកន្លែងហ្នឹងដូចគ្នាអូយបាទបឹងកេងដល់សតខំទឹកដឹកមកវិញបាទចាំទៅប៉ៅប៉ៅចាំមើលតើអ្នកណាជាអ្នកបាទទាត់បន្តទៀតគ្រាប់ទី10នេះបាទម៉ាត់យ៉ាមីនម៉ាត់យ៉ាមីននេះរត់ពេញ130នាទីបាទកាត់ខំមែនតើជឿជាក់ថាចាំមើលតើគាត់អាចជួយក្រុមបានទេបាទពេញការប្រកួតនេះគឺគាត់ជួយបានច្រើនមែនតើយ៉ាមីនថ្ងៃនេះអតីតកីឡាកររបស់ Bill Pride ដាក់បាល់ហើយប្រេនឹងទាត់បាទ10នាក់បាទក្នុងចំណោម11នាក់នៅលើទីលានគឺទាត់ពេញនាទីម្នាក់មកគ្រាប់អញ្ចឹងអត់បន្តគ្នាកើតទេបាទបានសុទ្ធម្នាក់ម្ដងម្នាក់ម្ដងម៉ាត់យ៉ាមីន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 ចូលអ៊ំស្រីរត់ប៉ះដៃដែរប៉ុន្តែនៅតែចូលបុកពោះមែនតើសម្រាប់អ្នកគ្រប់គ្រងអូយអ៊ំស្រីរត់គាត់ស្ដាយមែនតើបាទគ្រប់ដបងតែគាត់ចាប់បានដែរប៉ុន្តែនៅតែចូលបាទគាត់ដបងបាទប៉ះបាល់ហើយនេះប៉ះតែចូលហើយគាត់ដបងបាទឆ្លោះដៃហើយឥឡូវនេះបើសិនជាផុតថោកដាហើយដល់វេនអ្នកចាំទីម្ដងបាទដល់វេនអ្នកចាំទីម្ដងឥឡូវនេះទៅវិញទៅមកបាទឥឡូវដល់វេនភារកិច្ចថោកដាម្ដងបើថោកដាធ្វើមិនបានទេចាប់ត្រឹមនេះចាប់ត្រឹមនេះសង្ឃឹមចុងក្រោយតែបើធ្វើបានតតក្របទី11ដល់សូចាទីហើយសូចាទីហើយរិនដល់មកភាសាទៀតបាទអ៊ំស្រីរត់វិញម្ដងទៀតតែក៏ឡើងវិញបាទទៅចូលទៅ
តោងដាក់ចូលដាក់ចកេះនៅតែស្មើគ្នា10នាក់នៅលើទីលានដល់វេនសូជាទីម្ដងបាទដល់វេនសូជាទីតតអង្គសេរីរត់ហើយដល់វេនអ្នកចាំទីតតអ្នកចាំទីនេះរូបភាពឡើងវិញថោងដាសុទ្ធល្អមែនតើដល់វេនអ្នកចាំទីតតអ្នកចាំទី7ស្មើតតអស់10គ្រាប់បាទ10គ្រាប់តតចូល7អត់ចូល3គ្រាប់ទី11បាទយ៉ាទីធ្លាប់តែចាប់ឥឡូវតតវិញម្ដងយ៉ាទីយ៉ាទីយ៉ាទីអូល្អមែនតើបានគ្រាប់ទី8គ្រាប់ទី11ល្អមែនតើអស់ចាំមែនតើសូយ៉ាទីងំមុខ8ចូលនឹង7អូយណាធ្លាប់តែចាប់តែសុទ្ធមកអែមឥឡូវដល់វេនអ៊ុំស្រីរត់វិញបាទចាំមើលតើតាសិស្សបងអាចសុទ្ធសិស្សច្បងបានទេបាទសូយ៉ាទីអាចទំលាយសមាញ់ទីរបស់អ៊ុំស្រីរត់បានចាំមើលតើអ៊ុំស្រីរត់អ៊ុំស្រីរត់អ៊ុំស្រីរត់ធ្វើបានដែរ8ស្មើបាទ11នាក់ទាត់ចូលចំនួន8នាក់អូហូមកជុំឥឡូវធ្វើបើថ្ងៃខនវិញឬយ៉ាងណាទស្សនារបៀបឡើងវិញអូហូណែចាំទីរៀងខ្លួនទាត់ចូលមកដល់10នាក់អស់មកតារាងបាត់ហើយបាទឥឡូវធ្វើមកកីឡាករចាស់វិញឬក៏យ៉ាងណាយើងតែមើលសិនមកធ្វើចាស់វិញមែនម៉ៃខនទាត់គ្រាប់ទី12បើអស់ក៏ដែរគាត់បាត់ហើយគ្រាប់ទី12បាទគ្រាប់ទី12គ្រាប់ទី12ដល់ Micron វិញបាទចាំមើលចូលទេ Micron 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 ញាក់តិចតិច Micron មកបង្កទីតែចូលអស់ចាមែនតើគ្រាប់ទី9តាត់អស់12ជើងអូហូយអូបាទថ្ងៃនេះអស់ចាមែនតើអបអសាថ្មីឆ្នាំ2018នេះនេះតែអ៊ុំស្រីរនក៏ដឹងដូចគ្នាបាទឥឡូវវិញភារកិច្ចម្ដងរបស់ក្រុមបាទកីឡាករចាំងសំយុកបាទចាំងសំយុកអូរីយុកឈុលជាស្អីបាទ35បាទច្រឡំដូចនេះបាទការទាត់លើកទី1អត់ចូលទេអត់ចូលទេបាទរបាទទីចាំមើលតើតើការទាត់នេះករេ3នាក់ទាត់អត់ចូលទាំង3នាក់អញ្ចឹងណាអញ្ចេះបាទឥឡូវចាំមើលតើតើក៏ការទាត់លើកទី2នេះគាត់ធ្វើបានទេស៊ូយាទីជាមួយនឹងរីយុកឈុលបាទមកហើយក្លុំកញ្ចាចាប់ដើមប្រកបាទទាត់រីយុកឈុលចូលកន្លែងនេះអត់បានប្រហែសដូចបាទគ្រាប់ទី1ទេកន្លែងតដាលបាទកន្លែងតដាលតែគ្រាប់ទី1ក៏បុកនឹងបកគោទីកន្លែងតដាលបាទកន្លែងតដាលបុកតែចូលអត់បញ្ហាបាទឥឡូវគាត់ពីដណ្ដប់ជើងចូល9ធ្លាត់3គ្រាប់អាយយបាទទៅហើយហ៊ុនឡាបូរ៉ាវីហ៊ុនឡាបូរ៉ាវីដែលតាត់មិនចូលគ្រាប់ទី2ឥឡូវវល់មកវិញហើយបាទចូលឬមិនចូលហ៊ុនឡាបូរ៉ាវីអាសក់មាសបូរ៉ាវីបូរ៉ាវីចូលហ្វុងវិញបានមកគ្រាប់បាទក្រោយខកខានគ្រាប់ទី2គ្រាប់ទី1បាទគាត់ពត់2គ្រាប់ចត់ចូល1បាទខកខានគ្រាប់ទី1មកសុទ្ធបានគ្រាប់ទី2នេះណាឡើងវិញអូយដឹងណាស់ប៉ុន្តែជួយមិនបានលឿនពេកបាទឥឡូវនេះធិរៈបន្តទៀតមកបាទឆេវយ៉ងហូរបស់ក្រសួងការពារជាតិមើលមុខដោយរៀងភ័យៗដែរចាំមើលថាតើ
ធ្វើបានទេសម្រាប់បាទឆេវយងហូក្របបាទទីបាទ9 12ក្របនេះទី13ហើយបាទ14បាទឡើយនេះចាំមើលតើតើធ្វើបានទេឆេវយងហូឆេវយងហូឆេវយងហូអបអសាតរបងប្រំដែរមករាអបអសាតរក្លឹបតែគាត់រំបឹងកើតទាំងអស់ហើយនេះអស់ចាំមែនតើអស់ចាំមែនតើអស់ចាំមែនតើក្រុមទី13បានសម្រេចបន្ទាន13របស់ការពារជាតិស្លត់មកគ្រាប់ដោយឈើមួយចុងតោ2ដងអត់ចូលទៅ2ដងបាទកីឡាករកូរ៉េខាងជើងដែលជាអ្នកថប់ស្កូររបាទជា